ឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានសំណូមពរដល់អាជ្ញាធរមូលដ្ឋាននិងបងប្អូនប្រជាកសិករដែលមានផ្ទៃដីស្រែចម្ការនៅតាមប្រឡាយមេនិងប្រឡាយរងត្រូវរួបរวมសាមគ្គីគ្នាក្នុងការចែករំលែកទឹកឲ្យបានសមស្របនិងស្មើភាពគ្នាសម្ដៅធ្វើយ៉ាងណាជួយសង្គ្រោះដំណាំស្រូវដែលទទួលរងគ្រោះរាំងស្ងួតនេះឡើងវិញអាយដាមៅធនិនអភិបាលនៃគណៈអភិបាលខេត្តបានសំណូមពរបែបនេះនេះឱកាសដឹកនាំមន្ត្រីមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តមន្ទីរធនធានទឹកនិងឧតុនិយមខេត្តនិងអាជ្ញាធរមូលដ្ឋានចុះពិនិត្យស្ថានភាពទំនប់ស្ទាក់ទឹកដំណាក់អំពិលព្រមទាំងប្រឡាយមេនិងប្រឡាយរងនៅក្នុងឃុំមួយចំនួនរបស់ស្រុកបាកាននិងស្រុកកណ្ដៀងនាថ្ងៃទី6ខែសីហាឆ្នាំ2019លោកឡាយវិសិទ្ធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់បានឲ្យដឹងថាគិតត្រឹមដើមសប្តាហ៍ទី1ខែសីហាឆ្នាំ2019លបឿនការងារបង្កបង្កើនផលស្រូវរដូវវស្សា109,321 ហិកតាស្មើនឹង 95 កណ្ដោះសញ្ញា 0.6% លើផែនការចំនួន 115,000 ហិកតាទោះជាយ៉ាងនេះក៏ដោយឃើញថាស្ថានភាពការងារបង្កបង្កើនផលជួបគ្រោះរាំងស្ងួតបានអូសបន្លាយអស់រយៈពេលវែងជាហេតុធ្វើឲ្យដំណាំស្រូវរបស់ប្រជាកសិករប្រមាណ 65,000 ហិកតាជួបគ្រោះរាំងស្ងួតក្នុងនោះផ្ទៃដីដំណាំស្រូវ418ហិកតាបានសង្គ្រោះឡើងវិញនិងខូចខាតអស់ទាំងស្រុងប្រមាណ 8,426 ហិកតានិងទទួលរងការប៉ះពាល់តិចតួចប្រមាណ 48,418 ហិកតាលោកបានឲ្យដឹងទៀតថាតំបន់ដែលទទួលរងគ្រោះរាំងស្ងួតជាងគេនោះគឺស្រុកបាកានស្រុកតាឡូសែនជ័យស្រុកភ្នំក្រវាញស្រុកវាវែងស្រុកកណ្ដៀងនិងក្រុងពោធិ៍សាត់ដល់ឡៃស្រុកក្រកោទឹកមានគ្រប់គ្រាន់ស្ថិតក្នុងស្ថានភាពនេះលោកកៅវៃប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តបានដឹងថាស្ទឹងពោធិ៍សាត់ទៅតែមានទឹកក្នុងអំឡុងដើមសប្តាហ៍ទី1នៃខែសីហានេះតិចតួចតែដោយសារខេត្តយើងមានទំនប់ស្ទាក់ទឹកដំណាក់អំពិលនោះក៏បានបង្វែរនិងបង្ហូរទឹកចូលប្រឡាយមេនិងប្រឡាយរងជាច្រើនខ្សែស្រោចស្រពផ្ទៃដីដំណាំស្រូវបាន 30,000 ហិកតាលើផ្ទៃដីស្រែ 50,000 ហិកតាដល់ក្រុង1ស្រុកចំនួន3គឺស្រុកបាកានស្រុកតាឡូសែនជ័យនិងស្រុកភ្នំក្រវាញក្រៅពីនោះមន្ទីរក៏បានយកម៉ាស៊ីនបូមទឹកខ្នាតធំរបស់សម្ដេចតេជោចំនួន3គ្រឿងដាក់បូមប្រចាំការនៅឃុំកណ្ដៀងស្រុកកណ្ដៀង1គ្រឿងសង្កាត់ចំរើនផលក្រុងពោធិ៍សាត់1គ្រឿងនិងនៅឃុំសន្ត្រែស្រុកភ្នំក្រវាញ1គ្រឿងព្រមទាំងម៉ាស៊ីនបូមទឹកចល័តរបស់មន្ទីរចំនួន3គ្រឿងទៀតនៅឃុំវាលស្រុកកណ្ដៀង1គ្រឿងនិងនៅភូមិបឹងឈុកឃុំកណ្ដៀង2គ្រឿងជាលទ្ធផលសម្រេចបាន 2,200 ហិកតាលោកង៉ែតហៀងតំណាងឲ្យអាជ្ញាធរមូលដ្ឋានបានថ្លែងនៅអំណរគុណថាតំណាងឲ្យជាបរតនៅក្នុងឃុំភូមិផលក៏ជាលើកទី1បានមានការខ្វះខាតតិចត្រូវស្របស្រូវក្នុងរដូវដាក់ឆ្នាំនេះមានស្រូវទូចរាប់ពាន់ហិកតាហើយនៅក្នុងនេះយើងខ្ញុំក៏ទទួលបានទឹកតែមានបន្លែជាអំណោយដល់ផ្នែកការរបស់សម្ដេចជាអាសនៈនៃចូលតែតែបានយកទឹកពីតំបន់ផលមកជួយស្រោចស្រពដល់បងប្អូនយើងនៅដល់ទីនេះហើយក្នុងឱកាសនេះយើងក៏សូមថ្លែងអរគុណដល់សម្ដេចបែបបង្កើតយើងដែរដល់ថាបានលំទឹកផងតែបានជួយដាក់ជួយដល់ស្រ័យបញ្ហាទឹកដល់យើងខ្ញុំដល់ប្រជាប្រដ្ឋជាខ្ញុំទាំងអស់នៅពេលនេះបាទហើយក៏សូមជួយជូនពរដល់ម្ដាយសុខសម្ដេចមានសុខភាពផងទៅទាំងក្នុងប្រទេសហើយបានរីកចម្រើនបន្តទៅទៀតសូមអរគុណនៅក្នុងគណៈនោះអាយដាមម៉ៅធនិនបានសម្ដែងនៅការសោកស្ដាយផលដំណាំកសិកម្មរបស់ប្រជាកសិករយើងដែលខូចខាតដោយគ្រោះរាំងស្ងួតតែពេលនេះយើងទទួលបានទឹកពីទំនប់ស្ទាក់ទឹកដំណាក់អំពិលបញ្ចេញតាមប្រឡាយមេនិងប្រឡាយរងជាច្រើនខ្សែដើម្បីនាំទឹកទាំងនេះបានទៅដល់ស្រែប្រជាកសិករយើង
ោះជាយ៉ាងនេះក៏ដោយទឹកប្រឡាយនេះមិនអាចស្រោចស្រពគ្រប់ទីកន្លែងដោយទឹកភ្លៀងនោះទេគឺមានតែនាំគ្នាបូមបន្តទៅប្រសើរដោយយល់ឃើញថាប្រជាកសិករយើងមានតម្រូវការទឹកជាចាំបាច់សម្រាប់ស្រោចស្រពដំណាំស្រូវរបស់ខ្លួននោះតែងតែមានបញ្ហាប្រឈមជាច្រើនហេតុនេះក្នុងនាមរដ្ឋបាលខេត្តសូមឲ្យអាជ្ញាធរមូលដ្ឋាននិងបងប្អូនប្រជាកសិករត្រូវចេះចែករំលែកទឹកនេះបានទៅដល់អ្នកផ្សេងផ្សេងដោយស្មើស្មើគ្នាព្រោះយើងជាមហាគ្រួសារតែមួយត្រូវចេះស្រឡាញ់និងសាមគ្គីគ្នាជួយគ្នាទៅវិញទៅមកទើបបានល្អប្រសើរ